ឥណ្ឌាសន្យាផ្ដល់សត្វខ្លាធំ11ក្បាលបន្ថែមទៀតប្រសិនកម្ពុជាថែទាំនិងអភិរក្សពួកវាបានល្អក្នុងជំហានទី1ប្រទេសឥណ្ឌាសន្យាប្រគល់សត្វខ្លាធំដល់កម្ពុជាបន្ថែម11ក្បាលទៀតប្រសិនបើកម្ពុជាទទួលបានជោគជ័យក្នុងការថែទាំនិងអភិរក្សខ្លាធំចំនួន4ក្បាលដែលនឹងមកដល់នាចុងឆ្នាំ2024នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងបរិស្ថានក្រោយបញ្ចប់សន្និសីទសារព័ត៌មានស្តីពីការគ្រប់គ្រងសត្វព្រៃនិងយុទ្ធសាស្ត្រស្តារសត្វខ្លាធំនៅកម្ពុជាកាលពីរសៀលថ្ងៃទី23ខែឧសភាឆ្នាំ2024ក្រសួងបញ្ជាក់ថាសត្វខ្លាធំដែលគ្រោងនាំមកកាន់កម្ពុជាក្នុងជំហានទី1នេះមានឈ្មោល1ក្បាលហើយតាមគម្រោងពួកវានឹងត្រូវលែងក្នុងតំបន់ស្នូលនៃជួរភ្នំក្រវាញដែលត្រូវបានការពារនិងចាត់ទុកថាមានសុវត្ថិភាពបំផុតសត្វខ្លាធំដែលគ្រោងលែងក្នុងតំបន់ស្នូលនៃជួរភ្នំក្រវាញនឹងមានបំពាក់វិទ្យុតាក់ទងលើខ្លួនមានការតាមដានដំណើរពួកវាពីផ្កាយរណបហើយទិន្នន័យដែលប្រមូលបានគឺគ្រប់គ្រងដោយក្រសួងបរិស្ថានគណៈអង្គការសម្ព័ន្ធមិត្តសត្វព្រៃនិងក្រសួងបរិស្ថានបានរៀបចំដំឡើងកាមេរ៉ាសុវត្ថិភាពចំនួន410គ្រឿងនៅឧទ្យានជាតិជួរភ្នំក្រវាញដើម្បីសិក្សាឲ្យបានច្បាស់លាស់នៅរបាយចំនួនសត្វព្រៃដែលជាចំណីសត្វខ្លាឲ្យបានជាក់លាក់ថ្លែងនាឱកាសនោះលោកជំទាវបណ្ឌិតឌីយ៉ានីកូប្រាកេតអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌាប្រចាំកម្ពុជាបានឲ្យដឹងថាការប្រគល់សត្វខ្លាធំទាំង4ក្បាលក្នុងជំហានទី1នេះអាចនឹងធ្វើឡើងអំឡុងពេលខែវិច្ឆិកាឬខែធ្នូខាងមុខយ៉ាងណាក្តីការប្រគល់សត្វខ្លាមកកម្ពុជានេះវាអាចពន្យារពេលយូរជាងនេះបន្ថែមទៀតក៏អាចថាបានអាស្រ័យទៅលើអាកាសធាតុនិងកត្តារួមផ្សំមួយចំនួនទៀតលោកជំទាវឯកអគ្គរដ្ឋទូតអះអាងបន្ថែមថាការប្រគល់សត្វខ្លាធំនេះគឺជំហានទី1ដែលប្រទេសខ្ញុំឲ្យកម្ពុជាហើយបើគម្រោងនេះទទួលបានជោគជ័យប្រទេសឥណ្ឌានឹងធ្វើការបង្កើនការផ្តល់ជូនដល់11ក្បាលបន្ថែមទៀតកម្ពុជាចាត់ទុកថាការនាំសត្វខ្លាធំមកកម្ពុជាគឺនឹងនាំមកនូវសារៈប្រយោជន៍ជាច្រើនដល់ប្រទេសក្នុងនោះក្រៅពីស្ដារសត្វព្រៃដែលបាត់បង់ហើយនៅអាចជាផ្នែកមួយសំខាន់សម្រាប់បម្រើលើវិស័យទេសចរសម្រាប់បង្កើនជីវភាពសហគមន៍មូលដ្ឋានថែមទៀតគម្រោងស្ដារសត្វខ្លាធំឬខ្លាដំបងនេះគឺជាគម្រោងរួមគ្នារវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឥណ្ឌាដោយផ្អែកលើការចុះហត្ថលេខាលើអនុស្សរណៈរវាងប្រទេសទាំងពីរកាលពីខែវិច្ឆិកាឆ្នាំ2022ដើម្បីជាការបោះជំហានទៅមុខជាប្រវត្តិសាស្ត្រសម្រាប់ការអភិរក្សសត្វខ្លាធំនៅកម្ពុជាការស្ដារសត្វខ្លាធំឡើងវិញគឺបន្ទាប់ពីបាត់វត្តមានពីទឹកដីកម្ពុជាកាលពីអំឡុងឆ្នាំ2007ដោយការបបាញ់ដើម្បីពាណិជ្ជកម្មឆ្អឹងនិងស្បែកវត្តមានរបស់វាធ្លាប់បានរកឃើញនៅតាមតំបន់មួយចំនួនដូចជាភូមិភាគឦសាននរដីនិងខាងជើងប្រទេសកម្ពុជាក្រសួងបរិស្ថាននិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានរៀបចំដីព្រៃទំហំ90ហិកតាស្ថិតក្នុងដែនជម្រកសត្វព្រៃតាតៃនៃតំបន់ជួរភ្នំក្រវាញដោយមានរបងដែកទ្រុងដែកអាងទឹកនិងសត្វព្រៃសម្រាប់ជាចំណីសម្រាប់បន្សាំសត្វខ្លាធំដែលគ្រោងទទួលពីរដ្ឋាភិបាលប្រទេសឥណ្ឌាមុនលែងចូលតំបន់ស្នូលនៃតំបន់ការពារធម្មជាតិគួរជម្រាបថាខ្លាធំឬខ្លាដំបងជាប្រភេទដែលមានមាឌធំជាងគេបំផុតក្នុងចំណោមអំបូរឆ្មានិងងាយស្រួលចំណាំដោយសារវាមានសម្បុរក្រហមលឿងឬថ្នោតខ្ចីមានឆ្នូតបង្កងពណ៌ក្រមៅកាត់ទៅតឹងដងខ្លួននៅផ្នែកខាងក្រោមចង្កានិងបំពង់កមានពណ៌សខណៈកន្ទុយមានសម្បុរខ្មៅជាកង់កង់និងខ្មៅផ្នែកខាងចុងចំពោះលក្ខណៈជីវសាស្ត្រគឺវាអាចរស់នៅក្នុងជម្រកគ្រប់ប្រភេទដែលមានទឹកចំណីនិងម្លប់គ្រប់គ្រាន់ព្រោះវាជាសត្វចាញ់កម្ដៅថ្ងៃនៅពេលថ្ងៃក្តៅខ្លាំង
គឺវាចំណាយពេលច្រើនម៉ោងដើម្បីដេកត្រាំទឹកវាមានភាពស្ទាត់ជំនាញក្នុងការហែលទឹកហើយវាមិនឡើងដើមឈើទេបើសិនមិនចាំបាច់ខ្លាធំអាចចាប់ចំណីបានចាប់ពីសត្វតូចរហូតដល់សត្វធំនិងអាចបង្កាត់ពូជបានគ្រប់រដូវនិងអាចបង្កាត់កូនបានពី1ទៅ7ក្បាលបន្ទាប់ពីពពុះរយៈពេលប្រហែល100ថ្ងៃវាអាចមានអាយុរហូតដល់ទៅ23-5ឆ្នាំក្នុងធម្មជាតិ ភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បាន Campaign ថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ